អញ្ញាធរខេត្តស្វាយរៀងគឺស្ទាក់ចាប់បានរថយន្តដឹកជ្រូកនាំចូលពីវៀតណាមដែលខុសច្បាប់ អញ្ញាធរខេត្តស្វាយរៀងចានៅវេលាម៉ោង1យប់ចាឈានចូលថ្ងៃទី 28ខែកុម្ភៈគឺបានស្ទាក់ចាប់ចារថយន្តដឹកជ្រូកនឹងចំនួន115ក្បាលដែលនាំចូលពីប្រទេសវៀតណាមខុសច្បាប់នៅត្រង់ចំណុចផ្លូវជាតិលេខ13ភូមិតាត្រៅឃុំកំពង់ត្រាចស្រុករមៀហែកខេត្តស្វាយរៀងការឈានដល់ការស្ទាក់ចាប់បានរថយន្តដឹកជ្រូកនាំចូលពីប្រទេសវៀតណាមនោះគឺដោយសារមានការបញ្ជាដោយផ្ទាល់ពីអាយកឧត្តមតាន់ផាន់ណារ៉ា ប្រតិភូរីរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកអ្នកអគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វរថយន្តដែលដឹកជ្រូកចានាំចូលពីវៀតណាមនោះគឺចាម៉ាក់សាំយ៉ុងចាអ៊ីស្តាណាពណ៌សជាប្រភេទរថយន្តដឹកអ្នកដំណើរ15កៅអីពាក់ស្លាកលេខចាគឺព្រៃវែង PA038រថយន្តនោះគឺបានចាដឹកជ្រូកចូលតាមច្រករបៀងមួយបំរុងនឹងយកទៅចែកចាយនៅខាងខេត្តស្វាយរៀង រថយន្តដឹកជ្រូកនាំចូលនោះគឺគ្មានលិខិតអនុញ្ញាតអ្វីទាំងអស់ហើយក្រោយពីបានស្ទាក់ចាប់រថយន្តអញ្ញាធរនឹងបញ្ជូនម្ចាស់រថយន្តនិងវត្ថុតាងទៅរក្សាទុកនៅមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តស្វាយរៀងដើម្បីចាត់ការទៅតាមនីតិវិធីច្បាប់សម្រាប់លក្ខខណ្ឌកម្ពុជាគឺបានផ្អាកការនាំចូលជ្រូកពីប្រទេសវៀតណាមនិងថៃតាំងពីខែតុលាឆ្នាំ2021ក្រោយពីប្រទេសទាំងពីរនោះមានផ្ទុះនៅជំងឺបេះជ្រូកអាហ្វ
ជ្រូកដោយខុសច្បាប់នេះពិធីបិទសន្និបាតមកសរុបការងារឆ្នាំ2021និងលើកទិសដៅការងារឆ្នាំ2022របស់ក្រសួងមហាផ្ទៃកាលពីរសៀលថ្ងៃទី23ខែកុម្ភៈសម្ដេចចៅអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានជំរុញឲ្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរៀបចំការដាក់ដេញថ្លៃនាំចូលជ្រូកមកកម្ពុជាបើទោះបីជាខាងរដ្ឋមន្ត្រីក្រសួងកសិកម្មមិនគ្រប់គ្រងលើគំនិតនេះក៏ដោយសម្ដេចបានថ្លែងបែបនេះថាចាដោយគាត់សម្គាល់ថាអ្វីត្បិតកម្ពុជាផ្អាកការនាំចូលជ្រូកពីប្រទេសជិតខាងប៉ុន្តែកម្ពុជានៅតែមានការនាំចូលសាច់ជ្រូកពីប្រទេសអូស្ត្រាលីកូរ៉េនិងប្រទេសណូវែលសេឡង់ជាដើម។